កម្ពុជាយើងតើខ្សែការពាររូបណាដែលលោកឈិនជឿនពិបាកនឹងតាមបិទតាមចាប់ជាងគេលោកឈិនជឿនអតីតខ្សែការពារជំរឿនជាតិកម្ពុជាបានដំណើរប្រាប់ឲ្យដឹងថាខ្សែប្រយុទ្ធនៅប្រទេសកម្ពុជាដែលរូបលោកពិបាកនឹងតាមបិទជាងគេនោះគឺនៅកម្ពុជាយើងមានខ្សែប្រយុទ្ធពីររូបដែលលោកពិបាកនឹងតាមបិទជាងគេនោះគឺទី1គឺលោកកៅសុផេងទី2លោកច័ន្ទវឌ្ឍនាការលោកបានបញ្ជាក់ប្រាប់ជាថាកីឡាករកៅសុផេងពិបាកតាមបិទជាងគេពេលព្រោះលោកក្រឡេកខ្លាំងណាស់បាយដឹងកាន់តែច្បាស់មកទស្សនាវីដេអូគាត់ទាំងអស់គ្នាខ្ញុំធ្លាប់ជាខ្សែការពារអ្វីដែលខ្ញុំពិបាកបំផុតពិបាកចាប់ហើយកីឡាករដែលមានទេពកោសល្យពូមាន2រូបនៅក្នុងប្រទេសកម្ពុជាយើងកីឡាករកីឡាករខ្មែរគឺមានកៅសុផេងនិងវឌ្ឍនាការតែកៅសុផេងខ្ញុំមានពិបាកចាប់ជាងគេបន្តិចដោយសារគាត់ហេងកលិចកលុចអញ្ចឹងនៅក្នុងកីឡាករខ្មែរគឺមាន2ហ្នឹងហើយកីឡាករបរទេសពីមុនមកគឺមានកីឡាករនៅបឹងកេតប៊ីងកាសាមអែលហ្នឹងហើយបន្ទាប់មកបច្ចុប្បន្ននេះគឺដែលខ្ញុំធ្លាប់លេងជាមួយហ្នឹងគឺមានកីឡាករលេខ10របស់ប្រកាន់ទីស្វ័យរៀងគឺខ្ញុំអត់សូវចាំឈ្មោះដែរគឺកីឡាករលេខ10បន្ទាប់ពី private ហ្នឹងមិនមែន private ទេ